ថ្មីថ្មីនេះក្រុមហ៊ុន iQoo ដែលជាបុត្រសម្ព័ន្ធនឹងកូនចៅរបស់ក្រុមហ៊ុន Vivo បានប្រកាសចេញនូវ flagship កំពូលរបស់ខ្លួនចំនួន2 model ទៀតហើយគឺ iQoo 8និង iQoo 8 Pro 5G អញ្ចឹងសម្រាប់ model iQoo គឺជាទូរស័ព្ទដៃដែលផ្ដោតសំខាន់ទៅលើកម្លាំងម៉ាស៊ីនខ្លាំងនិង smooth ក្នុងការលេងហ្គេមយើងដឹងហើយថា iQoo ចំនួនមុនដូចជា iQoo 5 Neo iQoo 7គឺសុទ្ធតែមានចំណុចពិសេសពិសេសគឺសំខាន់បំផុតគឺសម្ផ្ដោតទៅលើការលេងហ្គេមនឹងតែម្ដងបើវាលេងហ្គេមបាន smooth ក៏ដូចជា design រូបរាងមកប្លែកខុសពីគេអញ្ចឹងសម្រាប់ទូរស័ព្ទដៃ iQoo ក៏ទទួលបានប្រជាប្រិយភាពខ្លាំងដែរពីសំណាក់អ្នកលេងហ្គេមក៏ដូចជាអ្នកប្រើប្រាស់នៅជុំវិញពិភពលោកបើលោកខ្ញុំសូមនិយាយអំពី iQoo 8 Pro ទេមិននិយាយអំពី iQoo 8ធម្មតានោះទេដោយសារតែវាមានចំណុចមិនសូវជាខុសប្លែកគ្នាខ្លាំងទេយើងនិយាយអំពីអាកប់តែម្ដងទៅសម្រាប់ការរចនារូបរាងខាងក្រៅគឺវាមិនខុសប្លែកពី iQoo 7 និង7 Pro ទេគឺជាអត្តសញ្ញាណពិតផ្ទាល់ខ្លួនរបស់ក្រុមហ៊ុន iQoo ទៅហើយសម្រាប់អេក្រង់របស់ smartphone នេះបំពាក់ជាមួយអេក្រង់ល្អប្រភេទ LTPO AMOLED ដែលមានល្បឿន refresh rate 120Hz HDR 10 Plus និងមាន Dolby Vision ថែមទៀតផងវាមានអេក្រង់កោងទំហំ 6.7 អ៊ីនជាមួយនឹង resolution ល្អដល់ទៅ Quad HD Plus 20:9 ratio វាជាអេក្រង់តកប់មួយហើយនៅពេលនេះសម្រាប់កម្លាំងម៉ាស៊ីនវាបំពាក់ជាមួយនឹង Android 11 Origin OS chipset ប្រភេទ Snapdragon 888 Plus 5G ទំហំ5 nanometer ហើយ CPU Octa-core ល្បឿន 3 GHz គឺខ្លាំងកុំមែនទែនជាមួយ RAM ទំហំ 8 និង 12G storage 128 ដល់ 512 GB អញ្ចឹងវាជាកម្លាំងម៉ាស៊ីនដ៏កប់មួយហើយសម្រាប់ថ្មរបស់ smartphone នេះវាមានថ្មទំហំ 4500 mAh ជាមួយបច្ចេកវិទ្យាសាកថ្ម Super Charge លឿនមែនទែនដល់ទៅ 120W fast charge ហើយការសាកថ្ម wireless charge ក៏បានដល់50W អញ្ចឹងវាពិតជាខ្លាំងមែនទែនបាទទាំងការសាកថ្មទាំងកម្លាំងម៉ាស៊ីនគឺសុទ្ធតែកំពូលកំពូលហើយតែកាមេរ៉ារបស់វាបំពាក់ជាមួយនឹងកាមេរ៉ាចំនួន3គ្រាប់ហើយកាមេរ៉ាគោលគឺមានទំហំធំដល់ទៅ50 megapixel aperture 1.8 ច្រើន wide កាមេរ៉ាទី2ទំហំ16 megapixel ជា telephoto និងកាមេរ៉ាទី3ទំហំ48 megapixel ជា ultra wide វាអាចថតវីដេអូកាមេរ៉ាក្រោយកម្រិត 8K និង 30 frame គឺកប់ហើយកាមេរ៉ាខាងមុខប្រភេទ lens ទម្លុះអេក្រង់ចំកណ្ដាលឆ្ងាយគឺទំហំ16 megapixel និងថតវីដេអូកម្រិត 1080x30 frame ប៉ុណ្ណោះហើយសម្រាប់មុខងារ zoom នៅលើ smartphone នេះវាមិនមានមុខងារ zoom មើលឃើញដំបូលផ្ទះក្រាស់ដោយទូរស័ព្ទដៃរបស់ក្រុមហ៊ុន Xiaomi និង Samsung នោះទេបាទសម្រាប់ spec ប៉ុណ្ណេះយើងចាត់ទុកថាជា spec កំពូលទៅហើយបើសិនជាបំពាក់ជាមួយនឹងបច្ចេកវិទ្យា zoom បានចំនួន50តង់ឬ100តង់120តង់ដូចជាទូរស័ព្ទដៃរបស់ Xiaomi និង Samsung ទៀតនោះបាទវារត់ទៅលើកដំកើង smartphone នេះឲ្យខ្លាយទៅជា king of smartphone ហើយបាទទាំងកម្លាំងម៉ាស៊ីនទាំងកាមេរ៉ាក៏ល្អប៉ុន្តែចាញ់គេត្រង់ចំណុចការ zoom បានឆ្ងាយនឹងឯងសរុបលទ្ធផលមក smartphone នេះគឺមានចំណុចពិសេសខ្លាំងពិសេស iQoo 8 Pro ហ្នឹងគឺមានកម្លាំងម៉ាស៊ីនខ្លាំងជាង S21 Ultra គឺស្មើជាមួយនឹង Galaxy Z Fold 3និង Z Flip 3សម្រាប់កម្លាំងម៉ាស៊ីនវាខ្លាំងជាង Vivo X60 Pro Plus ទៅទៀតទាំងកម្លាំងម៉ាស៊ីន spec កាមេរ៉ាបាទអញ្ចឹងវាមានចំណុចខ្លាំងច្រើនបាទវាមិនចាញ់ជាមួយ smartphone របស់ក្រុមហ៊ុន Huawei គឺ P50 Pro នោះទេសម្រាប់ iQoo 8 Pro នេះបាទវាអាចប្រកួតប្រជែងបាននិងអាចប្រកួតប្រជែងជាមួយ Apple Chip នេះបានសម្រាប់កម្លាំងម៉ាស៊ីននិង spec កាមេរ៉ាអញ្ចឹងវាមានចំណុចល្អច្រើនមែនទែនហើយតម្លៃរបស់វានៅលើទីផ្សារបរទេសខ្ទង់$700អញ្ចឹងវាថ្លៃដែរហើយ